រដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាអគ្គលេខាធិការអង្គការសហប្រជាជាតិស្នើឲ្យអាជ្ញាធរនៃរដ្ឋាភិបាលលោកហ៊ុនសែនគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យក្នុងបទសម្ភាសន៍ជាមួយនឹងវិទ្យុសម្លេងសហរដ្ឋអាមេរិកកាលពីថ្ងៃទី18ខែធ្នូអ្នកនាំពាក្យរងរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិលោកហ្វាហានអាស៊ីសបញ្ជាក់ថាអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអង់តេរីយ៉ូកូដូរេសព្រួយបារម្ភអំពីបញ្ហារដ្ឋបិទលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដោយសារតែការធ្វើទុកបុកម្នេញលើគណបកប្រឆាំងប្រព័ន្ធផ្សព្វផ្សាយនិងអង្គការសង្គមស៊ីវិលនៅពេលដែលការបោះឆ្នោតជាតិឆ្នាំ2018កាន់តែខិតជិតចូលមកដល់បែបនេះលោកហ្វាហានអាស៊ីសបន្តថាអង្គការសហប្រជាជាតិចង់ឃើញបរិយាកាសនយោបាយមានភាពល្អប្រសើរជាងនេះជាពិសេសមិនត្រូវមានការគំរាមកំហែងការធ្វើទុកបុកម្នេញនិងការបំផិតបំភ័យបែបនេះនោះទេលោកក៏ចង់ឃើញភាគីដែលពាក់ព័ន្ធទាំងអស់នាំគ្នាស្វាស្វែងរកការចរចាដើម្បីស្ដារស្ថានភាពនេះឲ្យមានសុខសន្តិភាពនិងស្ថិរភាពសង្គមឡើងវិញបញ្ហានៃការធ្លាក់ចុះលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានេះក៏នឹងយកទៅពិភាក្សានៅថ្ងៃទី19ខែធ្នូនេះនៅស្ថានទេសកកម្មចិនត្រៃសហរដ្ឋអាមេរិកនៅអង្គការសហប្រជាជាតិក្នុងទីក្រុងញូវយ៉កតំណាងគណៈបក្សសង្គ្រោះជាតិកញ្ញាកឹមមនោវិជ្ជានិងតំណាងអង្គការសង្គមស៊ីវិល២រូបគឺលោកប៉ាងហ៊ុនទៀងនាយកប្រតិបត្តិមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងលោកជុនស៊ីហ្វថិនតំណាងអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch និងចូលឆ្លើយបំភ្លឺអ្នករាយការណ៍ព័ត៌មានរបស់អាស៊ីសេរីគឺលោកជុនច័ន្ទបុត្រនិងក្រុមការងារក៏នឹងចុះទៅយកព័ត៌មានផ្ទាល់ដល់ទីនោះដែរអាស៊ីសេរីនឹងផ្សាយពីកិច្ចប្រជុំនេះតាមទំព័រ Facebook នៅល្ងាចថ្ងៃអង្គារទី19ខែធ្នូម៉ោងនៅសហរដ្ឋអាមេរិកហើយព័ត៌មានលម្អិតពីវេទិកានេះផ្សាយនៅព្រឹកថ្ងៃពុធទី20ខែធ្នូស្អែកនេះម៉ោងនៅកម្ពុជាបាទលោកនាយកទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី18ខែធ្នូបានបង្កើតក្រុមការងារអន្តរក្រសួងមួយដែលមានមន្ត្រីចំនួន80នាក់ដើម្បីសរសេររបាយការណ៍ស្តីពីសិទ្ធិមនុស្សនៅកម្ពុជាដាក់ជូនអង្គការសហប្រជាជាតិដោយផ្ទាល់ការសម្ដែងបង្កើតក្រុមការងារនេះគឺក្រោយពេលដែលរដ្ឋាភិបាលកម្ពុជារងទណ្ឌកម្មពីបណ្ដាប្រទេសប្រជាធិបតេយ្យធំៗនៅលើពិភពលោកដូចជាសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបឯកអគ្គរដ្ឋទូតរបស់សហរដ្ឋអាមេរិកនិងឯកអគ្គរដ្ឋទូតនៃសហគមន៍អឺរ៉ុបប្រចាំនៅអង្គការសហប្រជាជាតិនិងកោះប្រជុំតំណាងប្រទេសមួយចំនួនរួមទាំងតំណាងរបស់ប្រទេសជប៉ុននៅថ្ងៃអង្គារទី19ខែធ្នូនេះដើម្បីពិភាក្សាអំពីការរំលោភសិទ្ធិមនុស្សនៅកម្ពុជាក្រុមអង្គការរបស់រដ្ឋាភិបាលទាំង80នាក់នោះមានទួលនីតិរៀបចំសេចក្តីព្រាងរបាយការណ៍ពាក់ព័ន្ធទៅនឹងសិទ្ធិមនុស្សនៅកម្ពុជាដូចជាសិទ្ធិពលរដ្ឋសិទ្ធិនយោបាយសិទ្ធិសេដ្ឋកិច្ចសង្គមវប្បធម៌និងពាក់ព័ន្ធទៅនឹងការលុបបំបាត់រាល់ទម្រង់នៃការរើសអើងពូជសាសន៍របាយការណ៍ទាំងនេះត្រូវដាក់ឲ្យរដ្ឋាភិបាលពិនិត្យជាមុនសិនមុននឹងបញ្ជូនទៅអង្គការសហប្រជាជាតិក្រុមបង្កើតថ្មីដែលដឹកនាំដោយប្រធានគណៈកម្មការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលនេះក៏មានទួលនីតិពិនិត្យឡើងវិញរាល់របាយការណ៍ដែលអង្គការសហប្រជាជាតិស្នើសុំនឹងត្រូវលើកយកដោយផ្ទាល់ជូនរដ្ឋាភិបាលពាក់ព័ន្ធទៅនឹងសេចក្តីព្រាងរបាយការណ៍នានារបស់អង្គការសហប្រជាជាតិផងដែរប្រទេសកម្ពុជាជាប់កាតព្វកិច្ចសរសេររបាយការណ៍របស់ខ្លួនជាទៀងទាត់ដាក់ជូនក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិស្ដីពីសិទ្ធិមនុស្សដែលកម្ពុជាបានញ៉ាអនុវត្តតាមអនុសញ្ញាអន្តរជាតិស្ដីពីសិទ្ធិមនុស្សបានលោកនាយកជាទីមេត្រីមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិប្រកាសមិនទទួលយកគំនិតរបស់លោកហ៊ុនសែនដែលស្នើឲ្យបកប្រឆាំងបង្កើតបកថ្មីសម្រាប់ប្រគល់ប្រជែងការបោះឆ្នោតឆ្នាំ2018នោះទេហើយថាបកប្រឆាំងមិនដើរលើផ្លូវដែលលោកហ៊ុនសែនគូសឲ្យដើរនោះឡើយបាទនៅពេលនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទជាមួយលោកអេងឆៃអៀងដើម្បីឲ្យលោកបកស្រាយបន្ថែមជុំវិញចំហរបស់គណៈបក្សសង្គ្រោះជាតិបាទជម្រាបសួរលោកអេងឆៃអៀងបាទបាទជម្រាបសួរលោកសារណាលោកអេងឆៃអៀងតើយុទ្ធសាស្ត្រអ្វីខ្លះមកទល់ដើម្បីទប់ទល់ឲ្យកុំឲ្យមានរបបផ្ដាច់ការនៅកម្ពុជានោះបាទបាទដើម្បីការពារកុំឲ្យមានរបបផ្ដាច់ការនៅកម្ពុជាគឺមានតែការបោះឆ្នោតដោយសេរីត្រឹមត្រូវនៃយុត្តិធម៌ទេទើបនាំកម្ពុជាទៅរកភាពសុខដុមរមនានិងមានការអនុវត្តប្រកបប៉ុន្តែបើមានការបោះឆ្នោតនេះសើចលោកហ៊ុនសែនលោកហ៊ុនសែនកាត់ចោលបានកាត់ចោលរៀបចំសម្រាប់ឆ្នាំ2018នេះគឺកម្ពុជានៅខ្លាយវិជាប្រទេសប្រជាហើយបាទការបោះឆ្នោតប្រកាសគឺបានន័យថាមានគូប្រកួតដែលជាដៃគូជាមួយគណៈបព្វជនត្រូវបានចូលរួមប្រកួតដូចជាគណៈបព្វសកលជាតិជាដើមនឹងហើយដែលវាបង្ហាញថាកម្លាំងនយោបាយនៅប្រទេសកម្ពុជានឹងមានតរយៈភាពគ្នាវាអាចជួយទ្រទ្រង់រដ្ឋាភិបាលបាទប៉ុន្តែរយៈពេលប្រហែលខែចុងក្រោយនេះ
បន្ទាប់ពីរដ្ឋាភិបាលលោកហ៊ុនសែនបានចាប់លោកកឹមសុខាប្រធានរដ្ឋបាលជាតិហើយបានឲ្យតឡាការរបស់លោករំលែងរដ្ឋបាលជាតិនេះគឺវាជាសញ្ញាស្ថាប័នមែនទែនសម្រាប់ប្រទេសកម្ពុជាទៅកាន់ប្រព័ន្ធអាចារ្យនឹងបាទបាទលោកអេងឆៃអៀងប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ថាការបោះឆ្នោតនៅពេលខាងមុខគឺនៅឆ្នាំ2018ខាងមុខហ្នឹងគឺធ្វើឡើងតាមលក្ខណៈសេរីពហុបកទេគឺដោយសារមានការចូលរួមរបស់គណៈបកនយោបាយជាច្រើនដែលបានចូលរួមនៅក្នុងការបោះឆ្នោតនៅពេលខាងមុខនេះតើការចាត់ទុកប្រទេសកម្ពុជានៅពេលនេះថាជាប្រទេសផ្ដាច់ការហ្នឹងអាចទៅរួចដែរទេបើសិនបើមានគណៈបកដតីជាច្រើនចូលរួមជាមួយគណៈបកប្រជាជនកម្ពុជាប្រឡូកក្នុងនយោបាយក្នុងការបោះឆ្នោតនៅពេលខាងមុខនោះបាទបាទការប្រគល់ប្រជែងនៅពេលខាងមុខនេះវាអត់មានការប្រគល់ប្រជែងដោយលក្ខណៈស្មើភាពដោយសេរីដោយយុត្តិធម៌ទេព្រោះធម្មតាក្នុងការប្រគល់ប្រជែងអ្វីមួយគឺត្រូវតែមានច្បាប់មានបទបញ្ញត្តិសម្រាប់ការប្រគល់ប្រជែងហើយបទបញ្ញត្តិនៃការប្រគល់ប្រជែងនឹងត្រូវតែភាគីដែលចូលរួមប្រគល់ប្រជែងនឹងគ្រប់គ្រងយល់ព្រមថាបទបញ្ញត្តិនឹងវាសមស្របហើយវាអាចប្រគល់ប្រជែងទៅវាមានលក្ខណៈយុត្តិធម៌ប៉ុន្តែសម្រាប់ការប្រគល់ប្រជែងនៅកម្ពុជាឆ្នាំ2018នេះអាបទបញ្ញត្តិនៃការប្រគល់ប្រជែងនឹងវាអត់ល្អប្រសើរសោះគឺគូប្រកួតម្ខាងដែលដឹងតែខ្លួនឯងប្រកួតមិនឈ្នះគេបានប្រើអំណាចប្រើអំណាចដែលខ្លួនឯងមាននឹងទៅកែច្បាប់ទៅធ្វើបទបញ្ញត្តិថ្មីដើម្បីកម្ចាត់កម្ចាយដើម្បីរំលាយគេអញ្ចឹងការប្រគល់ប្រជែងដែលមានបទបញ្ញត្តិដែលគឺប្រគល់មួយធ្វើតាមអំពើចិត្តនឹងគឺវាមិនអាចជាថាមានសេរីវិជ្ជាក៏ទេបាទដូចយើងឃើញបងប្អូនគ្នាហើយដូចគណៈបព្វជិជនកម្ពុជារបស់លោកហ៊ុនសែនដែលដឹងថាប្រគល់ទៅនឹងចាញ់គណៈបព្វជិជនដូចនេះទៅកែច្បាប់ដើម្បីរំលាយគណៈបព្វជិជនហើយយកអសនៈដែលគណៈបព្វជិជនទទួលបានពីការគាំទ្រពីប្រជាពលរដ្ឋទៅចែកចាយដល់គណៈបព្វដទៃទៀតដូចចែកនំជាដើមបាទបាទលោកអេងឆៃអៀងពាក់ព័ន្ធទៅនឹងបញ្ហាទឹកធការវិញម្ដងដូចថាសហរដ្ឋលោកហ៊ុនសែនបាននិយាយថាប្រសិនបើសហរដ្ឋអាមេរិកបិទទិដ្ឋការលើមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលក៏ដូចជាសហគមន៍អឺរ៉ុបបិទទិដ្ឋការលើមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលកម្ពុជាហ្នឹងគឺថាលោកហ៊ុនសែនលោកថានឹងគម្រាមបិទវិញបាទជុំវិញលិខិតឆ្លងដែរទិដ្ឋការរបស់ពួកគេទាំងអស់ហ្នឹងតើលោកមានប្រតិកម្មយ៉ាងណាដែរជុំវិញគម្រោងនៃការបិទទិដ្ឋការទៅលើមន្ត្រីជាន់ខ្ពស់របស់អាមេរិកនិងសហភាពអឺរ៉ុបនេះបាទបាទសព្វថ្ងៃនេះគឺយើងមើលឃើញលោកហ៊ុនសែននឹងគាត់កំពុងតែច្បាច់កោខ្លួនគាត់ដល់គាត់ច្បាច់កោខ្លួនគាត់ទៅគាត់ទៅចំអល់ប្រាប់អ្នកដែលចំអល់ថាគេឯងនឹងច្បាច់កោដូចរាល់ថ្ងៃនេះគាត់បានអនុវត្តនៅនយោបាយផ្ដាច់ការគឺបំផ្លាញវិជាតបតីនៅកម្ពុជារំលោភសិទ្ធិមនុស្សគឺត្រូវបានប្រទេសនានានៅលោកខាងលិចជាជាសហរដ្ឋអាមេរិកថាកុំរឹបនោះគេស្កលទូហើយគេអសន្តិកម្មអានឹងដូចលោកហ៊ុនសែនគាត់ច្បាច់កោប្រជារបស់ខ្លួនឯងហ្នឹងឯងដល់គាត់ច្បាច់កោប្រជារបស់ខ្លួនឯងទៅគាត់មិននឹងដោះសារយ៉ាងម៉េចគាត់ទៅទាំងអល់ថាអាមេរិកនឹងថាកុំអឺរ៉ុបច្បាច់កោឥឡូវនេះគាត់ចង់ច្បាច់កោខ្លួនគាត់ទៀតបើសិនជាកថាបើសិនជាថាកុំអឺរ៉ុបហើយនឹងថារអាមេរិកបិទទិដ្ឋការមិនអោយមន្ត្រីរបស់ខ្មែរមកជួយអាមេរិកកថាកាត់ដំណវិញ្ញាណនឹងគឺគាត់កំពុងតែគឺថាទៅមកតែលីនយោបាយមួយគឺបំផ្លាញខ្លួនឯងហើយព្រោះយើងដឹងថាចំពោះប្រទេសកម្ពុជាគឺត្រូវការអ្នកវិនិយោគទុនត្រូវការទិសចូលនិរន្តរត្រូវការឲ្យបណ្ដាប្រទេសជាបរិបទនៃប្រទេសអ្នកមាននឹងគេចូលទៅចាយវាយដើម្បីអត់ផលចំណេញដល់ប្រជារបស់ខ្មែរប្រសិនបើគាត់មានគំនិតថាកាត់នៅសងសឹកថារអាមេរិកនិងសងសឹកអាគមរុកនឹងគឺគាត់កំពុងបាច់ខ្លួនបារាយតែឡើយសម្រាប់ថារអាមេរិកថាអាគមរុកគេអត់មានបញ្ហាចោលទេបាទព្រោះគេមិនចង់ទៅតែលេងឬក៏ទៅធ្វើការនៅក្នុងប្រទេសមួយដែលពោពេញដោយអំណាចបាច់ការឬការរបស់ជំនួសទេគេអត់មានទៅបញ្ហាស្រាប់ទេបាទប៉ុន្តែបញ្ហាសំខាន់គឺសម្រាប់ប្រទេសកម្ពុជាសម្រាប់លោកហ៊ុនសែនខ្លួនឯងផ្ទាល់តែម្ដងនិយាយដល់ថារដ្ឋាភិបាលហ៊ុនសែនក៏ខំបើកនយោបាយក៏ខំអនុវត្តនៅនយោបាយចំហជើងមេឃនោះគឺដើម្បីបើកទំនាយឲ្យទិសចូលឲ្យពួកបរទេសពួកភៀវទិសចូលលោកប្រជាចូលលើឲ្យច្រើនដើម្បីប្រមូលចំណូលឲ្យបានច្រើនដើម្បីជួយលើកស្ទួយជីវភាពជាប្រវត្តិដូច្នេះអ្វីដែលលោកហ៊ុនសែនចង់ធ្វើនឹងគឺគាត់កំពុងតែច្បាច់កោខ្លួនគាត់ហើយបាទត
ចំណុចអីអ្វីខ្លះដែលកម្ពុជាអាចខាតទៅក្នុងបើសិនជាកម្ពុជាបិទទិដ្ឋាការទៅលើមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលសហរដ្ឋអាមេរិកក៏ដូចជាសហគមន៍អឺរ៉ុបហ្នឹងបាទ បាទអានេះគឺខាតពីនេះខាតចំនួនពលពួកអ្នកពលមន្ត្រីសហរដ្ឋអាមេរិកដែរមន្ត្រីសហគមន៍អឺរ៉ុបដែរគេចូលទៅទីកន្លែងគេចូលចែកលុយមកគេចែកលុយយើងទីចែកទៅទីនោះហើយវាអាចខាតទៀតបើកាត់បិទដល់ជំនឿជាតិអឺរ៉ុបពួករ៉ុបបិទដល់គឺជំនឿជាតិអាមេរិកទៅបិទដល់អាមេរិកខ្មែរដែលមានជាតិអាមេរិកចូលទៀតគឺថាគុកគីមែនទេសម្រាប់សេដ្ឋកិច្ចកម្ពុជានេះបាទប៉ុន្តែខ្ញុំជឿជាក់ថាលោកហ៊ុនសែនគាត់មានគឺគិតទេបាទបា
វុធ្យាដែលជាមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិហ្នឹងនឹងទៅឆ្លើយបំភ្លឺនឹងទៅធ្វើជាវាគ្មិននៅក្នុងកិច្ចប្រជុំមួយនៅអង្គការសហប្រជាជាតិនៅថ្ងៃនេះតើចំណុចអ្វីខ្លះដែលគណៈបក្សសង្គ្រោះជាតិលើកយកទៅពិភាក្សានៅទីនោះហ្នឹងបាទបាទតាមការពិតនៃកិច្ចពិភាក្សាដែលរៀបចំដោយឋានទេសកកម្មអគ្គត្រីរបស់ការសន្តិជីវរបស់សហរដ្ឋអាមេរិកចំណងការសន្តិជីវជាមួយនឹងថាគម្រប់នឹងគឺជានិយាយអំពីបញ្ហាវិបត្តិនយោបាយនៅប្រទេសកម្ពុជាហើយរឿងវិបត្តិនយោបាយប្រទេសកម្ពុជានឹងគឺគេដឹងច្បាស់លាស់ហើយអំពីអ្វីដែលកើតឡើងអ្វីដែលលោកហ៊ុនសែនក្រុមលោកហ៊ុនសែនបានប្រព្រឹត្តបានអំពីអញ្ចឹងហើយគេធ្វើនេះគឺគេធ្វើដើម្បីរកក្តាប់ដើម្បីជែកគ្នាដើម្បីរកដំណោះស្រាយហើយគេអញ្ជើញតំណាងគណៈបកប្រជាជនដើម្បីឲ្យទៅចូលរួមក្នុងការផ្តល់សេចក្តីខំបន្ថែមទៀតហើយក៏លោកក៏មានការអញ្ជើញពីតំណាងការស្គមជីវិតជាតិនៅអន្តរជាតិចូលរួមដែរអញ្ចឹងអ្វីដែលថាអាមេរិកស្ថានទូតកម្ពុជាអាមេរិកនៅអង្គការសហប្រជាជាតិលើនេះគឺចង់រកទួលរោជួលរួមរកដំណោះស្រាយដល់របស់ស្រ័យនៃបញ្ហាវិបត្តិនយោបាយហ្នឹងព្រោះបើត្រៀមហាអំណាចជាប្រទេសអាមេរិកគុំរົບគឺគេអត់ចង់ឲ្យកម្ពុជានឹងគឺវិលទៅរករបបអាយការទេគេត្រូវខំដើម្បីជួយទាញកម្ពុជាមកវិញមកកាន់នៅក្នុងប្រឡងប្រជាធិបតេយ្យចារិយពុបពុតប្រកាសដែលភាគីកម្ពុជាទាំងអស់អាចទទួលយកបានហើយដែលគឺមិនឲ្យផលប្រយោជន៍ឲ្យបានទៅដល់ប្រជាប្រកបតែប្រកាសបាទប៉ុន្តែខ្ញុំចង់ដឹងថាតើចំណុចធំធំអីខ្លះដែលគណៈបក្សសង្គ្រោះជាតិដាក់យកទៅពិភាក្សានៅទីនោះដើម្បីដូចថានៅទីនោះគឺមានសហរដ្ឋអាមេរិកក៏ដូចជាសហគមន៍អឺរ៉ុបហើយនិងជប៉ុនដែរនឹងចូលរួមនៅក្នុងកិច្ចប្រជុំហ្នឹងគណៈបក្សសង្គ្រោះជាតិអ្វីដែលគណៈបក្សសង្គ្រោះជាតិចង់បានហ្នឹងគឺទី1គឺសូមឲ្យលុបចោលនៅសេចក្តីសម្រេចនៃការរំលាយគណៈបក្សសង្គ្រោះជាតិទី2ឲ្យនៃការដោះលែងលោកកឹមសុខានិងអ្នកទូនយោបាយទាំងអស់ទម្លាក់ចោលរកាចោលប្រកាន់នីតិមកលើអ្នកនយោបាយអង្គការសង្គមស៊ីវិលអ្នកសាព័រមីនហើយនឹងអនុញ្ញាតឲ្យអង្គការសង្គមស៊ីវិលហើយនឹងប្រព័ន្ធសកលឯករាជ្យនឹងអាចធ្វើសកម្មភាពដូចសកម្មភាពរបស់ខ្លួនដូចចរមកឡើងវិញហើយនឹងរៀបចំការបោះឆ្នោតដល់សេរីត្រឹមត្រូវនៅឆ្នាំ2018ដែលមានវត្តមានគណៈបក្សប្រជាជាតិនឹងហើយដែលគណៈបក្សប្រជាជាតិចាប់បានអត់មានចាប់បានអីលើពីនឹងនេះបាទបាទបាទសូមអរគុណច្រើនលោកអេងឆៃអៀងដែលបានចំណាយពេលជាមួយនឹងទូរទស្សន៍អាស៊ីសេរីទៅពេលនេះបាទបាទសូមអរគុណសម្រាប់ពេលនេះបាទបាទលោកអ្នកនាងជាទីមេត្រីអង្គការអ្នកកសែតគ្មានព្រំដែន Reporters Without Borders ចេញផ្សាយរបាយការណ៍ថ្មីបូកសរុបអំពីករណីអំពើហិង្សានិងការរំលោភបំពានអ្នកកសែតនៅជុំវិញពិភពលោកសម្រាប់ឆ្នាំ2017នេះមានអ្នកកសែតចំនួន65អ្នកបានស្លាប់បាត់បង់ជីវិត326អ្នកជាប់ឃុំឃាំងក្នុងពន្ធនាគារនិង54អ្នកត្រូវបានចាប់ខ្លួនធ្វើជាចំណាប់ខ្មាំងក្នុងចំណោមអ្នកកសែតចំនួន65អ្នកនោះដែលបានស្លាប់បាត់បង់ជីវិតនៅទូទាំងពិភពលោក 60% នៃចំនួនអ្នកកសែតទាំងនេះត្រូវបានគេធ្វើឃាតហើយក្រៅពីនេះបានបាត់បង់ជីវិតក្នុងពេលបំពេញការងារក្នុងនោះមានអ្នកកសែតជាស្ត្រីចំនួន10អ្នករបាយការណ៍ដែលមានចំណងជើងថាបូកសរុបចំនួនអ្នកកសែតដែលបានស្លាប់បាត់បង់ជីវិតជាប់ពន្ធនាគារចាប់ជាចំណាប់ខ្មាំងឬបាត់ខ្លួននៅទូទាំងពិភពលោកក្នុងឆ្នាំ2017ឲ្យដឹងថាការស្លាប់បាត់បង់ជីវិតរបស់អ្នកកសែតនៅទូទាំងពិភពលោកមានចំនួនតិចជាងឆ្នាំមុនៗក្នុងរយៈពេល14ឆ្នាំកន្លងមកនេះអគ្គលេខាធិការនៃសម្ដៅអគ្គលេខាធិការនៃអង្គការអ្នកកសែតគ្មានព្រំដែនលោក Christophe Delors ថ្លែងថាការអ្នកកសែតស៊ើបអង្កេត
ដែលរៀបការអំពីរឿងរ៉ាវសំខាន់ៗពាក់ព័ន្ធទៅនឹងការរឿងអាស្រូវពុករលួយនិងបញ្ហាបរិស្ថានដើរតួជាអ្នកខ្លំមើលដ៏ចម្បងបានខ្លាយទៅជាផ្ទាំងស៊ីបសម្រាប់អ្នកទាំងឡាយណាដែលមិនពេញចិត្តនឹងរបាយការណ៍របស់ពួកគេ សម្រាប់ប្រទេសកម្ពុជាអតីតអ្នកកាសែតរបស់អាស៊ីសេរីចំនួន2អ្នកគឺលោកអ៊ុនឈិននិងលោកជៀងសធិរិនកំពុងជាប់ឃុំខ្លួននៅក្នុងពន្ធនាគារពីបទចោទថាបានលួចផលិតព័ត៌មានបញ្ជូនទៅក្រៅប្រទេសដែលអាចប្រឈមទៅនឹងការជាប់ពន្ធនាគាររហូតទៅដល់15ឆ្នាំកម្ពុជាជាប់ចំណាត់ថ្នាក់134ក្នុងចំណោម ក្រសែតខេមបូឌៀដេលីនិងអាស៊ីសេរីបានសម្រេចចិត្តបិទការផ្សាយបិទការិយាល័យរបស់ខ្លួននៅទីក្រុងភ្នំពេញដោយសារទទួលរងនៅសម្ពាធនយោបាយនិងការគៀបសង្កត់ពីរដ្ឋាភិបាលក្រោមហេតុផលមិនបានបង្ពន់ឲ្យរដ្ឋយ៉ាងហោចណាស់ស្ថានីយ៍វិទ្យុក្នុងស្រុកចំនួន42ស្ថានីយ៍នៅតាមបណ្ដាខេត្តចំនួន20នៅទូទាំងប្រទេសដែលបានផ្សាយបន្តព័ត៌មានឲ្យអាស៊ីសេរីនិងវិទ្យុសម្លេងសហរដ្ឋអាមេរិកកាលពី3ខែមុននេះត្រូវបានរដ្
ติทวสังกุ้งแขกบัตรดำบองกรงประดังจมตัวตึนนังสกเรย์สมรัยอรบสลาดำบงแขกนี้ตึ้งสลาอุตโตบรรทออทิศตามระยะเมตวิจุมวิงการสมรัยประดอนเตียโตอาติตะประซองฮอนสภานี้เอาจอบปุ่นธนกีระยะเปลปีฉน้ำพระองค์โยธาสกเรย์สมรัยนี้อายุติทวปิพุตุลาการเหมือนบานบังไฮพอลปักวอลเอาไว้คละได้การเชิงพิการยุ่งยงเอาประพฤติบัตรอุกรณุลอยประเทศบันไดประสังไอกริตามยุทธทวสังคมแขกบันดมองประดิจกุลลนสุจีมิเทระเดกาคราวเปลบันจับสับนาคาถาบดเจ้าประกันอัตยตะประสังฮอนสภานี้ท่ากาการกับอาวุธขอชวัตรุบานตุลาการตะแบะเจ้าปนแต่ตุลาการบ้านสำหรับเจ้าประกันไปอังปีบดยุ่งยงเอาประพฤติบัตรอุกรณ์เจ้าหายปนติตัวเอาจับปนตะเนกีระยะเปปิชนามสมาชิกบันไดประสงค์ไอกริแคทบัตดมองประเนียมฮอนสภานิกุงในวัดดมไรซอกรงบัตดมองตระบานสมาชิกควดประกายกับปิดไงที่มาภายมวยแคมิโทนาหายตระบานมันตรีตลากาแคนมวยนี้เป็นจุนตะคุมคล้วนในปุ่นตะเนกีแคทบัตดมองกับปิดไงที่มาภายปีแคมิโทนาปิดบัตดักจิ้งจุนหนึ่งการกับอาวุธดาวโคชบับหนึ่งบัตยุ่งยงเอาประพฤติบัตรอุกรณ์มันตรายสำหรับสำรวจองค์การการเปลี่ยนสถิติมนุษย์ลิกาโดแคทบันดบองลูกเฮงใส่ห้องมีประสาทสกรรมอภิปรบอัตยตะประสององค์นี้กันลองมองแต่งแต่โชว์ร่วมกิจการสังคมชิชรานโดยเจตไทยและซาทนเทียนทองเป็นชีตจะไปใส่ปริเชื้อการเลือกกระปุกสถิติมนุษย์หนึ่งยุติธรรมสังคมเจดามลูกสังเกตเคยท้าการเจ้าประกันมือเลือกประดิษฐ์กุลห้องสภานี้มันตรำตรึงนั่งเหมือนยุติธรรมสำหรับประสองหนุ่มเหล่ามันตรายสังคมสุบลรุ่งนี้เมื่อเคยถากาเจ้าประกันหนึ่งปรามเตียโตอัตยตะประซองฮอนสภานี้เอาจอบปุ่นตะเนกีระยะเปปีฉน้ำคือบรรดาเอาประซองหนึ่งโปรตชิชรานทิศคลายราขนมกาบัญชีมติหรือโจร่วมทุกการสังคมมาลุนันเองชิติมันตรายสหชีพจำนวนมาร้อยมาภัยบ้านประดังลูกจีมันนี้อัตยตะประเทศสหชีพสไลกามกอในประเทศเชนาจักรกัมพูชีปีบอดยุยงเอาสหกลุ่มรบหนึ่งสหรัฐอเมริกาดัดตอนกรรมเศรษฐกิจเลือกประเทศกัมพูชีกรมสหชีพดังนี้บานสนาเตอร์ตลาการประดมติดตัวลูกเชื่อมันนี้ติดตามเพลิดเพลินหนึ่งเตรียมเตี้ยสำนองจมูกชัดมวยเลื่อนดอลลาร์สหรัฐอเมริกาบานในเป็นนิยมบานจวบประปอนสแกปจมวยลูกอัตทนประเทศสหชีพซิกาดูได้เชี่ยสหชีพมวยแต่งแต่ทุกการต่อสู้มาเตะดับใบเตรียมเตี้ยทับเป็นยอดดอกกำกอรงจักรเดนในกัมพูชีบานจมเรียบสู้ลูกอัตทนบานเรียบสู้ลูกทางสามดาวโลกอัธนตาโลกยุทธยานาได้ชมพูกาดังระบอกกรมสหชีพมันเลอโลกเชื่อมันนี่เป็นนิบัติปัตตปีขยมบานคืนการดังดาวดาวโลกเชื่อมนี้ขยมเวียนกาพยาบาลให้ยิ่งเพียงขยมดูจีอัธน้อยใจแต่ซาแต่เวียนสหชีพพูกาดังดาวสหชีพนี้แต่ซาแต่อาปัจจัยมีเตะบ้างบัดจะในกรมสหชีพมาลงวิ่งตาลงเมียนกาปลุยบรมได้เต้ชุมวิ่งโดยทางกาดังมาเลยลงชีพมาได้โดยชนะบัตรสมกับท่าไว้แต่ผู้ยืนคู่โดยที่ทางลงชีพมาได้คู่นั้นทางสหชีพแต่ก็ต้องคู่ที่จะการเพียบแต่การเพียบต่อการก่อการพิสานผู้ยืนคู่สี่สี่นี่แต่ไว้แต่มีการตั้งตัวแบบนี้คือมีการแผนแล้วหรือซาแต่และทางการนี้นั่งปรับสถิติแต่มีการรุ่นตั้งโดยเลือกผู้ยืนผู้ชี้ตัวสถิติแต่เมื่อมีมันซื้อจริงเนี่ยจะมาล้อคนตาย
តែជាមកដឹងលោកជាមនីទៅវិញគឺថាវាជារឿងមួយដែលយើងមានការផ្ដល់ហើយចំពោះខ្ញុំខ្ញុំយកគិតថាអ្វីដែលការផ្ដល់នេះគឺខ្ញុំអត់ដឹងហើយខ្ញុំនៅតែបន្តធ្វើកិច្ចការងារដែលអ្វីដែលយើងធ្វើបានតាមបទយន្តសុខាភិបាលទីបីណាក៏ដោយគឺថានៅក្នុងពីបច្ចុប្បន្ននេះគឺសហជីពមានការធ្វើការដោយប្រយ័ត្នប្រយែងបាទនៅក្នុងពាក្យបណ្ដឹងនោះគឺថាលោកជាមនីគាត់បានមានប្រសាសន៍តាមការសម្ភាសន៍របស់វិទ្យុអាស៊ីសេរីកន្លងមកដោយថាលោកមានការព្រួយបារម្ភអំពីសហគមន៍អឺរ៉ុបឬក៏សហរដ្ឋអាមេរិកក្នុងការដាក់សម្ពាធឬក៏ដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើប្រទេសកម្ពុជាដែលនាំឲ្យមានការប៉ះទង្គិចទៅដល់ក្រុមកម្មករប្រហែលជាង1លាននាក់នៅកម្ពុជាពាក់ព័ន្ធបញ្ហានេះតើសម្រាប់ក្រុមរបស់លោកវិញលោកយល់យ៉ាងណាដែរជុំវិញគម្រោងដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកក៏ដូចជាសហគមន៍អឺរ៉ុបទៅលើបញ្ហាសេដ្ឋកិច្ចនៅប្រទេសកម្ពុជាតើលោកមានការយល់ស្របទៅនឹងការលើកឡើងរបស់លោកជាមនីដែរទេបាទចំពោះខ្ញុំយើងមានការព្រួយបារម្ភចំពោះការដាក់ទណ្ឌកម្មពីសហរដ្ឋអាមេរិកក៏ដូចជាពីសហគមន៍អឺរ៉ុបហើយយើងក៏ចូលរួមនៅក្នុងការវាសាគ្នាផងដែរថាបញ្ហាទាំងនេះតើវាបណ្ដាលមកពីអីឧទាហរណ៍ថាបើសិនជាបណ្ដាលមកពីការមិនគោរពលក្ខខណ្ឌការងារការមិនគោរពនៅគោលការណ៍ជាតិតៃឬស្អីមួយគឺយើងគិតថាយើងត្រូវរួមគ្នាទៅធ្វើម៉េចដោះស្រាយបញ្ហាហ្នឹងដើម្បីបំលែងមានការដាក់កម្មកម្មយើងគិតថាបើដាក់កម្មកម្មទៅគឺបញ្ហាសំខាន់ទៅលើកម្មកររបស់យើងគឺបញ្ហាជីវភាពហើយអ្វីដែលគុកនេះមនីបានលើកតើជាសិទ្ធិអត់ទៅតែខាងសហជីពផ្សេងទៀតឡើងវាជាសិទ្ធិបោះសហជីពផ្សេងទៀតប៉ុន្តែយើងឃើញថាសិទ្ធិទាំងនេះយើងអាចនិយាយបានវាមិនប៉ះពាល់ទៅដល់ការផ្លាស់ប្តូរបែបនេះហើយការផ្លាស់ប្តូរនេះខ្ញុំមើលទៅដូចជាមានលក្ខណៈផ្ទុះគ្នាទីមួយគឺការបន្តក្បាលឲ្យទាំងជំនីនិងបាក់ព្រោះឲ្យរួមទាំងទៀមទាឲ្យសងជំនឿចិត្តទៅដល់មកលៀនដុល្លារទៀតខ្ញុំគិតថាវាជារឿងមួយដែលតែគឺដែលគឺថាវាបណ្ដឹងវាហាក់ដូចជាបទក្រិតទៅវិញអានេះគាត់នឹងជាការបទការនិយាយថាជាការបញ្ចេញមតិរបស់គាត់ការយល់ឃើញក្នុងនាមគាត់នៅក្នុងវិស័យការងារដូចគ្នាគឺការយល់ឃើញរបស់លោកគឺអាចយល់ឃើញជាជាគ្នាបាទបាទបាទដូច្នេះមែនតើក្រមសហជីពរបស់លោកមានកម្រងអន្តរាគមយ៉ាងណាខ្លះចំពោះករណីលោកជាមនីដែលជាសហជីពដូចគ្នានេះបាទចំពោះខ្ញុំតើខ្ញុំស្នើថាទីមួយគឺស្នើឲ្យខាងតឡាការឬក៏ខាងរដ្ឋាភិបាលគឺគំនិតការធ្វើការចាប់ប្រកាន់លើលោកជាមនីដោយសារតែនេះគឺជាទស្សនៈរបស់គាត់ក្នុងគោលបំណងមួយគឺដើម្បីបញ្ចេញនៅទស្សនៈមតិរបស់គាត់ទេហើយខ្ញុំគិតថាដូចជាមានបទមួយទេទីមួយគឺយើងស្នើចឹងហើយមួយទៀតក៏យើងស្នើឲ្យសហជីពបានប្រដំនឹងពិចារណាតើបើសិនជាសហជីពមកបដិងសហជីពនេះឯងមានន័យថាវាទៅជាចំនួនមួយទៀតព្រោះឥឡូវចំនួននយោបាយកំពុងតែកើនឡើងហើយបើតសហជីពចំនួនគ្នាទៀតខ្ញុំគិតថានេះវាជាឧបសគ្គកាន់តែខ្លាំងបើសិនជារហូតដល់មានការចាត់ប្រកាន់ហូតដល់មានការចាប់អីទៀតអាបញ្ហាស្ថានភាពនៃការព្រួយបារម្ភឬការប្រជាទិញឬក៏ការនាំចូលទៅសហរដ្ឋអាមេរិកនិងការនាំចូលទៅសហគមន៍អឺរ៉ុបវាកាន់តែខ្លាំងថែមទៀតបាទអញ្ចឹងខ្ញុំគិតថាបើស្ថានភាពនេះបើសិនជាអាចទៅរួចយើងសហជីពយើងគួរតែស្នើទៅឲ្យខាងរដ្ឋាភិបាលដូចជាសហគមន៍អឺរ៉ុបនឹងជជែកគ្នារកវិធីណាដើម្បីបញ្ចប់បញ្ហានេះកុំឲ្យមានការដាក់ទណ្ឌកម្មនឹងហើយពិសេសសំណើដែលសហគមន៍អឺរ៉ុបដូចជាសហរដ្ឋអាមេរិកបានលើកឡើងថាវាតែគេចង់ស្នើទៅខាងទៅរកវិធីសាស្ត្រដើម្បីជជែកដោះស្រាយមកបញ្ហានេះព្រោះយើងអត់ចង់ឃើញមានបងប្អូនតែកាលមកបងប្អូនជាបញ្ហាកម្មដែរថាកម្មករដែលជាអ្នកដែលគ្រោះទីបងបាទលោកអធិជនសំណួរមួយទៀតគឺថាប្រសិនបើជារដ្ឋាភិបាលសហភាពអឺរ៉ុបសម្រេចដាក់ទណ្ឌកម្មទៅដល់ប្រទេសកម្ពុជាវិញតើរដ្ឋាភិបាលលោកហ៊ុនសែននឹងរងការប៉ះទង្គិចយ៉ាងណាដែរបាទខ្ញុំគិតថាប្រសិនជាករណីនេះវាជាការពិតទីមួយគឺកម្មករនយោបាយចិត្តរបស់យើងគឺនឹងមិនមានការងារធ្វើខ្ញុំគិតថាអពីបច្ចុប្បន្ននេះគឺការនាំទៅសហរដ្ឋអាមេរិកនិងនាំទៅសហគមន៍អឺរ៉ុបវារហូតដល់ទៅជាង 60% អញ្ចឹងអ្នកទាំង 60% នៃកម្មករជិត1លាននេះបាត់ផង
hay phát qua tập bốn làm ca hết hay phát qua cứ ba chia là mình nghiên ca làm bay liên quan cho ca hôm nay từ lưu ca ca một con từ giờ ca hôm nay từ lưu anh ha ca bong từ ngày thì sẽ hai bữa tốt tất cả hai ai chia được chuyện để quan để cám hay chúng ta sẽ ta vào ca một con nên là ai như anh ha nên có tham báo của mình anh ha đây của quốc liên liên những cái thang thái chỉ mình ai từ một ca nghe đến câu một ca khó đến cho ai không tâm đồng bấy đọc hai bài hai tôi được đâu chỉ được riêng một ca một bài tiệm tiệm đi chúng ta đi kêu gì bài hai để dương rất là thì ai nhìn là ca người ta một cái đi dương chăm mới được tá rốt nên ca bị chuyện xa nên là đọc hai bài hai giảm bách được không ca đã toàn một ca giảm bách đã toàn một ca không tài mà dọc quân mong cho ta một con PSP cho một đá với cô miền cam tại chẳng sống của dân dân còn là do chúng ta một con PSP không ta phải lực lên cả ăn cơm lên là một con dễ nên chúng ta thì chỉ được một đá cá một tay một cam cắt tay một đôi chân đôi chúng ta thì chỉ được muối đây là chỉ là cái đạn không ngon à លោកអធិជនតើសន្ទុះនៃរោងចក្រកាត់ដេរនៅកម្ពុជានឹងមានការប្រែប្រួលដែរទេខណៈដែលសហគមន៍អឺរ៉ុបឬក៏សហរដ្ឋអាមេរិកប្រមានដាក់ទណ្ឌកម្មទៅលើប្រទេសកម្ពុជាខាងផ្នែកសេដ្ឋកិច្ចឬក៏ការបិទគម្រាមបិទប្រព័ន្ធអនុគ្រោះពន្ធនាំចេញសម្លៀកបំពាក់ទៅលក់នៅក្រៅប្រទេសហ្នឹងបាទភ្លាមភ្លាមនេះខ្ញុំបានសង្កេតមើលមិនទាន់មានបញ្ហាអីកើតឡើងទេដោយសារតែទីច្រើននៃការកម្មង់ទិញឬក៏ការធ្វើពាណិជ្ជកម្មនេះវាមានការកម្មង់រយៈពេលមួយឆ្នាំទៅចុះក្នុង5ឆ្នាំទៀតហើយបន្ទាប់មកគឺយើងឃើញថានៅឆ្នាំនេះក៏តាមយើងនិយាយមើលវាចិត្តតែឆ្នាំហ្នឹងគឺមិនទាន់មានបញ្ហាទេប៉ុន្តែឆ្នាំក្រោយប្រហែលជាបើសិនជាខាងធៀបវានៅតែដំដាមអញ្ចឹងហើយគេអាចយឹងដល់ខែ2ខែ3យើងអាចដល់ខាងធៀបនឹងបន្តថាតើក្រុមហ៊ុនប្រមាណគឺមានការជជែកពិភាក្សាគ្នាថានឹងមានការពុះបរំឬក៏ធ្វើបន្តធ្វើអាជីវកម្មយ៉ាងម៉េចប៉ុន្តែពីបច្ចុប្បន្ននេះយើងក៏មានគ្រឿងសញ្ញាអីដែលការចេញពីបញ្ហានៃការជំរាបនៃការពុះបរំបាទលោកបានពន្យល់ក្រៅពីសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកអំពីការបញ្ជាទិញទៅលើផលិតផលសម្លៀកបំពាក់ឬក៏ផលិតផលស្បែកជើងអីពីកម្ពុជានឹងតើលោកមើលឃើញថាមានប្រទេសណាផ្សេងទៀតដែរទេក្រៅពីសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកនេះដែលអាចជួយស្ដារបញ្ហានៃប្រព័ន្ធអនុគ្រោះពន្ធសម្រាប់នាំចេញផលិតផលទាំងនេះនឹងបាទពេលបច្ចុប្បន្ននេះក្រៅពីប្រទេសទាំងពីរគឺមានកាណាដានិងប្រទេសជប៉ុនចំណែកនៅក្នុងសហគមន៍អាស៊ានឬក៏ប្រទេសកូរ៉េរបស់យើងកូរ៉េនេះគឺមានចំនួនតិចតួចតែប៉ុណ្ណោះអញ្ចឹងប្រទេសដែលមានការនាំចេញពីកម្ពុជារហូតដល់ទៅ 80% មានតែសហគមន៍អឺរ៉ុបមានតែសហរដ្ឋអាមេរិកកាណាដាហើយនិងប្រទេសជប៉ុនតែប៉ុណ្ណោះតែប្រទេសផ្សេងៗទៀតគាត់តែជាផ្នែកមួយតូចមិនអាចទ្រទ្រង់ទៅលើដំណើរការនៃការនាំចេញពីប្រទេសកម្ពុជាបានទេចំណែកប្រទេសចិនយើងឃើញថាមានការគួរប្រជែងនៃប្រទេសកម្ពុជាក្នុងការនាំចេញទៅសហគមន៍អឺរ៉ុបនិងទៅសហរដ្ឋអាមេរិកដែរបាទបាទប៉ុន្តែប្រសិនបើជាប្រទេសកាណាដាធ្វើការបិទទៅលើប្រព័ន្ធអនុគ្រោះពន្ធអីផ្សេងៗសម្រាប់ប្រទេសកម្ពុជានឹងតើវាអាចនឹងរងនឹងការប៉ះទង្គិចថែមទៅទៀតហ្នឹងមិនអញ្ចឹងបាទជាទូទៅគឺសហគមន៍អឺរ៉ុបគឺជាប្រទេសទី1ហើយសហរដ្ឋអាមេរិកទី2ហើយកាណាដាទី3ហើយនឹងប្រទេសជប៉ុនទី4អញ្ចឹងប្រទេសណាមួយឲ្យតែមានការដាក់ទណ្ឌកម្មឬក៏ដាក់ទំនាក់ទំនងសេដ្ឋកិច្ចគឺមានន័យថាវិស័យឧស្សាហកម្មនឹងគឺមានបញ្ហាតែម្ដងបាទហើយក៏ថាបញ្ហានេះវាតូចហុំទៅតាម%នៃការនាំចេញទៅប្រទេសទាំងនោះចឹងហើយបានជាយើងក្នុងនាមឲ្យសហជីពនេះគឺយើងមានការព្រួយបារម្ភចំពោះវិធានការទាំងនេះដែលអាចប៉ះពាល់ទៅដល់ជីវភាពនិងការងាររបស់កម្មករយើងយ៉ាងខ្លាំងបាទបាទសូមអរគុណច្រើនលោកអធិជនដែលបានចំណាយពេលជាមួយនឹងទូរទស្សន៍អាស៊ីសេរីនៅពេលនេះបាទសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលាបាទលោកនៅនឹងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមជូនពរលោកនៅនឹងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអគុណនិងសូមជម្រាបលា